بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله يوم طارين نقرأ كتاب رياض الصالحين تاتيت ميرين بجوم دال حديث دي مروي بايت سبرام عن ابن مسعود رضي الله عنه أن رسول الله صلى الله عليه وسلم قال: ما من نبي بعثه الله في أمة قبلي إلا كان له من أمته حواريون وأصحاب يأخذون بسنته ويقتدون بأمره، ثم إنها تخلف من بعدهم خلوف يقولون ما لا يفعلون ويفعلون ما لا يؤمرون. الحديث رواه مسلم. ចាំយើងមើលសម្រាយនៅក្នុងហាឌីសនេះហាឌីសទី185ប្រាំអំពីអ៊ីប្នុមសអូដរ៉ាឌីយ៉ាឡោះអានបណ្ណះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសាឡាមមានប្រសាសន៍ថាម៉ាមិននាប៊ីនបាអ្ហ្វុលឡោះហ្វីអុមមាទិនកបលីគ្មាននាប៊ីណាម្នាក់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបញ្ជូនមកមុនខ្ញុំនោះទេអ៊ីលឡាកានាលាហូមិនអុមមាទិហិហាវ៉ារីយូនវ៉ាសហាបនោះគឺមានតែ ពួកគាត់មានអ្នកគ្រប់គ្រងមានអ្នកជួយជុំជ្រែងមានអ្នកការពារយកខូរូនាប៊ីសុនណាទីពួកគេទទួលយកអ្វីដែលជាសុនណះរបស់នាប៊ីម្នាក់ហើយវាយកតាឌូនាប៊ីអមរៃហើយពួកគេធ្វើតាមអ្វីដែលជាបទបញ្ជារបស់នាប៊ីម្នាក់ហើយអញ្ចឹងគ្រប់នាប៊ីទាំងអស់ណាយើងទៅតាមហាឌីសនេះគ្រប់នាប៊ីទាំងអស់គឺតែងតែមានអ្នកជួយមានអ្នកគ្រប់គ្រងមានអ្នកការពារមានអ្នកជួយជ្រោមជ្រែងទាំងអស់ដែលជាសហាបៈសហាបៈរបស់នាប៊ី នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាឡាមដែលជួយគ្រប់គ្រងគាត់គឺគេហៅសហាបាយ៉ានេះដែលទទួលយកអ្វីដែលនប៊ីនាំមកហ្នឹងណាក្នុងសម័យនេះដែលឃើញនប៊ីមូហាម៉ាត់ជឿតាមនប៊ីមូហាម៉ាត់ហ្នឹងគឺគេហៅសហាបាអេសម័យនប៊ីអ៊ីសាអាឡៃហិវ៉ាសាឡាមអ្នកដែលជួយគាត់ដែលតាការពារគាត់តាមគាត់គេហៅហាវ៉ារីយូនអញ្ចឹងកាលនេះគឺមានពីរចំណុចចំណុចទី1ពាក់ព័ន្ធទៅនឹងនប៊ីហើយនឹងរ៉ាស៊ូល តើនប៊ីហើយនឹងរ៉ាស៊ូលមានភាពខុសប្លែកគ្នាយ៉ាងដូចម្តេចនប៊ីមានន័យថាអ្នកដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាផ្ដល់វ៉ាហីឲ្យបើអស់សាឲ្យហើយមិនបានបង្កប់ប្រើនប៊ីម្នាក់នឹងឲ្យទៅដាវ៉ាឲ្យទៅផ្ដល់សានឹងដល់អ្នកដទៃនោះទេនឹងគឺនប៊ីឯរ៉ាស៊ូលវិញគឺជាអ្នកដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាផ្ដល់សាឲ្យអ្នកផ្ដល់វ៉ាហីឲ្យហើយបង្កប់ប្រើនប៊ីឲ្យ ទៅដាវ៉ាណាស៊ីឲ្យទៅផ្ដល់សារនឹងដល់ណាស៊ីទៀតនឹងគេហៅរ៉ាស៊ូលចំពោះណាប៊ីហើយនឹងរ៉ាស៊ូលតើចំនួនរបស់ពួកគេមានគ្នាប្រមាណណាព្រោះយើងដឹងថាណាប៊ីដែលមានក្នុងអល់កុរអានមានត្រឹមតែ25ទេប៉ុន្តែណាប៊ីគឺហើយនឹងរ៉ាស៊ូលគឺមានច្រើនរាប់ពាន់រាប់ពាន់អ្នកឯណោះណាបើយើងទៅតាមហាឌីសណាប៊ីមួយបញ្ជាក់5ចឹង គេនៅសូមលើកយកហាឌីសនឹងមកបង្ហាញសូយឡារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសាឡាមអានណាដដិលអានបីយ៉ាហ្វកលមីអ៍វ៉អាលហ្វិនវ៉អរបាអ៍ទុវ៉អាស្រូនអាលហ្វិនអរ៉ាស៊ូលុមីនអរ៉ាស៊ូលុមីនហ្សាលិកាថ្លាសមីអ៍វ៉ខំសាអ្ស៊ាររ៍ជម្មានហ្គាហ្វីរ៉ានរ៉ាវ៉ូអាហ្មាត់វ៉ហាឌីសនឹងជាហាឌីសដ៏ឧយ្យេយ៉ាប៉ុន្តែលើកឡើងមកណាមានន័យថាអញ្ចឹងគេបានសួរនប៊ីសល្លឡោះអាឡ
ងអញ្ចឹងបានមានប្រសាសន៍ប្រកាន់គេវិញថាអញ្ចឹងពួកគេសួរណាអញ្ចឹងដល់ពីឆ្លើយតបទៅវិញថាអញ្ចឹងមីអាទូអលហ៊ីនវ៉ាអរបាអ៊ុនវ៉ា20អលហ្វាននោះគឺមានចំនួន124000នាក់អូររូសុលមិនហ្សាលីកា315ហើយចំនួនរ៉ាសូលក្នុងចំណោមពួកគេនោះទៀតនោះគឺមានចំនួន315នាក់យ៉ាងណាគឺនាប៊ីសល្លឡោះអាឡៃហ្សាំបានប្រាប់ទៅអ្នកដែលសួរយ៉ាងដូចនេះអញ្ចឹងមាននាប៊ីហើយនឹងរ៉ាសូលអ្នកខ្លះខ្លាចជានាប៊ីផងខ្លាចជារ៉ាសូលផងដូចជានាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំជាដើមនាប៊ីអ៊ីសានាប៊ីមូសានាប៊ីអ៊ីប្រាហ៊ីមនាប៊ីនូហ៍ហើយនាប៊ីផ្សេងៗទៀតដែលគាត់ខ្លាចជានាប៊ីខ្លាចជារ៉ាសូលហើយនាប៊ីខ្លះគាត់ត្រឹមបានតំណែងត្រឹមជានាប៊ីតែប៉ុណ្្នឹងទេមិនបានខ្លាចជារ៉ាសូលនោះទេយ៉ាដូចជានាប៊ីអាដាមអាឡៃហ៊ីសឡាមគាត់មិនមែនជារ៉ាសូលទេប៉ុន្តែគ្រាន់តែជានាប៊ីដែលម្នាក់ប៉ុណ្ណោះយ៉ាអញ្ចឹងចំនួនរបស់បណ្ដានាប៊ីហើយនិងរ៉ាសូលដែលសូហីដែលពិតប្រាកដនោះមានច្រើនជាងទៅទៀតវ៉ាឡោះហ៊ូតាអាឡាអាឡាម
dương tất tam ayat Quran đã Allah telah berfirman nó không nó không ayat 1 walaqad arsalna rusulan min qablik minhum man qasasna alayka wa minhum man lam naqsus alayk al aya men ye khanje hai pat na dương ban banchun banda rasul mun ne khnong chomnao puok ke mien ne khla dương prab hoy ne ban dang wa minhum man lam naqsus alayk hai khnong chomnao puok ke tiet nu ko dương mun ban prab chum nuon dol ne ai ban dang mot ti inchang ne khla Allah telah prab Nabi Muhammad adang ai ne khla tiet Allah telah mun ban prab chumnuon robas puok ke ao Nabi Muhammad ban dang mot ti wallahu ta'ala alam chang ban ulama mo chumnuon kan yo ayat Quran ni mo banghang tha chumnuon Nabi hai ning rasul keu mien chraen chieng chumnuon dai mien na khong hadith neung to tiet wallahu ta'ala alam chang jeung vol mo ba hadith robas jeung ai ne veng to te tiet ثم انها تخلف من بعدهم خلوف بنطاب ما بنطاب بي كراوي بي بوكي نوما جمنان كراوي كراوي ما تيت كمين لجن لاغ منو جمنان كراوي يقولون ما لا يفعلون بوكي نجي اوائي دا بوكي بان بان تي جان جي تحا بنطاب بي نيا دايل تام بنا نبي تام بنا رسول نو تتوى مرنا كيب تاو جمنان كراوي كراوي ما تيت لجن لاغ نيا دايل نجي تام من تفو يقولون ما لا يفعلون ويفعلون ما لا يمرون تاي بو كي تفو اوه لكي عن براو تفين براكانا لكي من براو تي بو كي نام هي تفو اباكانا لكي براو بو كي مجملون كي من نام هي من نام هي تفو تي جن منو مجملون نن نن لجن لاغ بان تابي لأ داتا نبي نام رسول فتو مور لكي تب ني نبي يو صلى الله سمع براو يعني فمن جاهدهم بيده فهو مؤمن បុគ្គលណាដែលតស៊ូរារាំងពួកគេពីប្រការក្រក់ដោយដៃរបស់គាត់នោះគាត់នឹងគឺជាអ្នកមុមិនយ៉ានេះនៅយើងសល្លឡោះសំអាតប្រាប់ណាទៅរារាំងទៅហាមគាត់ដោយដៃដោយសារអីដោយសារមានសិទ្ធិមានអំណាចឬក៏អាចមានលទ្ធភាពនឹងរារាំងដោយសារដាក់ដោយដៃបានអ្នកនឹងគឺជាអ្នកមុមិនហើយណាទប់ស្កាត់គេមិនអោយគេធ្វើប្រការក្រក់ រារាំងពួកគេដោយចិត្តរបស់គាត់វិញគាត់ក៏ជាអ្នកមុមិនដែរមានន័យថាគាត់មិនមានលទ្ធភាពហាមគាត់គេដោយប្រាំដៃរបស់គាត់ទេតែគាត់មានលទ្ធភាពនឹងហាមគាត់គេដោយចិត្តរបស់គាត់មានន័យថាគាត់មិនទទួលស្គាល់គាត់មិនយល់ព្រមគាត់មិនសង្កេតឲ្យគេធ្វើប្រការមកអាសៀននោះទេគាត់មិនសង្កេតឲ្យគេធ្វើប្រការក្រៅនោះទេតែគាត់មិនមានលទ្ធភាពនឹងប្រាំដៃរបស់គាត់អញ្ចឹងគាត់ស្អប់ប្រការដែលពួកគេធ្វើនោះធ្វើនឹងជាប្រការមកអាសៀន ហើយមិនជាហដហុំប៊ីលីសានីហ្វហូមូមិនហើយចំពោះជនណាដែលតស៊ូហាមឃាត់ពួកគេមិនអោយពួកគេធ្វើប្រការក្រក់នោះដោយប្រើអំណាចរបស់គាត់គាត់នឹងក៏ជាអ្នកមូមិនដែរអញ្ចឹងមានន័យថាគាត់នឹងហាមគេមិនអោយគេធ្វើព្រោះហាមមិនអោយធ្វើប្រការនេះហាមមិនអោយធ្វើប្រការនោះដែលជាប្រការខុសនឹងច្បាប់អ៊ីស្លាមដែលជារឿងមួយដែលច្បាប់អ៊ីស្លាមហាមឃាត់តែពួកគេនឹងធ្វើអញ្ចឹងគាត់ទៅហាមមិនអោយគេធ្វើអញ្ចឹងទេគាត់នឹងក៏ជាអ្ន
ហើយនៅពេលណាដែលយើងហាមឃាត់គេមិនឲ្យគេធ្វើអំពើអក្រក់គឺយើងតាមបទបញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាឡាហើយនៅពេលណាដែលយើងហាមឃាត់គេមិនឲ្យគេធ្វើអំពើអក្រក់បើទោះបីជាយើងអាចប្រើដៃក៏បានអាចប្រើដៃឬក៏អាចនិយាយប្រាប់ដោយសម្ដីរបស់យើងឬក៏យើងមិនពេញចិត្តនឹងទង្វើដែលគេធ្វើនឹងទេណាអញ្ចឹងក៏ជាអ្នកមុមិនយើងក៏បានប៉ះឡាពីអល់ឡោះសុបហានាតាឡាបាទដែរដល់សារថាយើងមិនទទួលស្គាល់នៅអ្វីដែលពួកគេ
والسلام عليكم ورحمة الله وبركاته.